ពោសូមចម្រើនពរបងប្អូនអ្នកទេសនាទាំងអស់ឥឡូវនេះខ្ញុំប្រកាសរណាអាត្មភាពស្ថិតនៅក្នុងភូមិសំណាក់ឃុំកកោះស្រុកភ្នំសន្ទុកខេត្តកំពង់ធំកន្លែងនេះដែលបងប្អូនធ្លាប់ធ្វើដំណើរតាមផ្លូវនេះតែងតែបានប្រទះឃើញមកដុំឃុំកកោះហ្នឹងបងប្អូនអ្នកស្រុកគាត់មានសកម្មកម្មដាប់ថ្មភក់សិប្បកម្មដាប់ថ្មភក់ហ្នឹងបើយើងធ្វើដំណើរតាមផ្លូវជាតិលេខ6ហ្នឹងមកជិតដល់ភ្នំសន្ទុកហ្នឹងខាងឆ្វេងដៃខាងស្ដាំដៃច្រើនមិនមែនតែមកផ្ទះមកកន្លែងទេដែលយើងអាចឃើញពីផ្ទៃដៃសិប្បកម្មដាប់ថ្មហើយថ្មដែលមកដល់កន្លែងនេះដំបូងជាលក្ខណៈថ្មផ្ទាំងថ្មដុំធម្មជាតិធម្មតាទេមិនទាន់មានកែច្នៃទេមិនទាន់ចេញរូបរាងអីទេហើយក្រោយមកបានគេមានការដាប់កាត់ដាប់កាត់ឆ្លាក់ឲ្យទៅជារាងប្រហែលដូចនេះអញ្ចឹងដូចដុំថ្មនេះអញ្ចឹងលោកអ្នកឃើញនេះប្រហែលនឹងរាងប្រពុទ្ធរូបហើយសិល្បៈនៅទីនេះភាគច្រើនគេដាប់ជាពុទ្ធសិល្បៈជាពុទ្ធបដិមាហើយប្រភពសិល្បៈថ្មីដៃស្អាតល្អយ៉ាងណាស្អាតទាំងអស់ក៏ប៉ុន្តែលោកអ្នកចូលចិត្តស្រឡាញ់ញញឹមស្រឡាញ់សុគតសុគមឬស្រឡាញ់ស្គមថតអីយ៉ាងម៉េចអានឹងស្រេចតែលោកអ្នករើសដូចដុំថ្មមួយដុំនេះគឺជាងកំពុងតែដាប់ទៅជារូបរាងពពុទ្ធបដិមាហើយតែមិនទាន់បានស្អាតបាតលម្អិតស្រួលទេពោហើយពពុទ្ធរូបខ្លះទៀតត្រូវបានឧបាសកឧបាសិកាអ្នកមានសទ្ធាជ្រះថ្លាជាវរួចអស់ហើយមានទាំងឈ្មោះព្រះពុទ្ធរូបអង្គតូចតូចក៏មានច្រើនដែរដាក់បង្ហាញដាក់តាំងដើម្បីឲ្យញាតិញោមអ្នកមានសទ្ធាបានជ្រើសរើសតាមចំណង់ចំណូលចិត្តធំមែនទែនប៉ុន្តែយើងមានឃើញការស្វានហើយបានហែកបំបែកចេញមកជាផ្ទាំងតែធំមែនទែនមិនដឹងយោមកដោយរបៀបណាទេថ្មមកផ្ទាំងនេះបានឡើងរៀងហើយតែយើងមិនដឹងជាស្អីទេជាដំរីជាអីផ្ទាំងនេះក៏យ៉ាងដែរឡើងជារៀងហើយនេះគេដាប់តិចបែបនេះសម័យឥឡូវយើងមានគ្រឿងអេលិចត្រូនិកម៉ូទ័រប្រើម៉ូទ័រជួយអាជួយកាត់ពោហើយទាំងនេះហើយជាសម្ភារៈរបស់ជាងដាប់ថ្មហ្នឹងហើយក៏មានម៉ាស់បិទចំមុខដែរព្រោះវាហុយពេលយើងប្រើម៉ូទ័រកាត់ប្រើម៉ូទ័រស្វាម៉ូទ័រកាត់ហ្នឹងវាហុយខ្លាំងយើងត្រូវប្រើម៉ាស់បិទនេះសម្ភារៈជាងទាំងអស់ហ្នឹងមានម៉ូទ័រនេះណារ៉ាស៊ីងមានឈ្មោះហើយមានអ្នកជាវហើយនេះឈ្មោះអ្នកជាវប្រើដួយត្រូវការកលលើកអីពូថ្មធំនេះក៏ជាពុទ្ធបដិមាដែរជាពុទ្ធបដិមាប្រណិយថ្មបានចេញជារៀងហើយតែមិនទាន់ច្បាស់លាស់នៅឡើយទេ